ហ្នឹងគេខ្សឹបខ្សឹបសៀវគ្នាអីតិចតិចសូវលឺចង់លឺអត់ចង់លឺអាហ្នឹងមកពីមិននឿយណាយនឹងសំឡេងមិនចឹងទេណាហ្នឹងដល់ទៅពេលនឿយណាយហើយគេខ្សឹបអីខ្សឹបទៅខ្ជិលចង់លឺអាហ្នឹងសំឡេងដែរមិនចឹងបើលឺក៏មិនបានអីហួសត្រឹមតែពីសំឡេងប៉ុណ្ណឹងអានេះឯងជាដំណើរនឿយណាយនឹងសំឡេងហើយហេតុអីបាននឿយណាយនឹងសំឡេងមកពីសំឡេងហ្នឹងទៀងឬក៏មិនទៀងមិនទៀងទេណាហើយយើងកើតទុកជាមួយសំឡេងច្រើនគេនិយាយតែមួយម៉ាត់កើតទុក2ថ្ងៃអីមិនអត់ទេណាហ្នឹងហើយអីនៅខ្លះមិនមែនកើតទុក2ថ្ងៃអីឈឺចិត្តកន្លះខែដោយសារសំឡេងមួយម៉ាត់ហ្នឹងមើលហ្នឹងហើយសំឡេងហ្នឹងរលត់ទៅបាត់ហើយហ្នឹងអាឯងនេះនៅបៀមទុកហ្នឹងហើយឆោតឆោតមិនអត់ទេណាហ្នឹងហើយឆោតហើយយូរយូរយូរទៅនឹកឃើញកាលមួយឆ្នាំអីនៅនឹកឃើញណែកាលពីឆ្នាំមុននោះគាត់ឯងប្រើសម្ដីចេះដាក់ខ្ញុំនៅចាំមកទៀតអាហ្នឹងដូចពោះខ្មោចយកមកឲ្យស្អុយក្នុងផ្ទះម្ដងទៀតហ្នឹងឯងខ្មោចវាងាប់កប់ទៅយូរហើយហ្នឹងវានៅរំលឹកពោះយកមកនឹងនិយាយចុះនិយាយឡើងឆ្លោះគ្នាត្រិលអារឿងសំឡេងចាស់មួយឆ្នាំពីរឆ្នាំកន្លងហើយហ្នឹងទៅហ្នឹងឯងទេហ្នឹងដូច្នេះរឿងនេះគឺរឿងដែលយើងមិនអាចកំណត់ដឹងនៅដំណើររបស់សំឡេងបានបានជាមិននឿយណាយនឹងសំឡេងអញ្ចឹងគុណចាស់ញាតិញោមពុទ្ធបរិស័ទរៀនសិក្សាដើម្បីនឿយណាយនឹងសំឡេងនឿយណាយនឹងក្លិននឹងរសនឹងផោតពៈហើយនឹងធម្មវារម្មណ៍នឿយណាយនឹងចក្ខុវិញ្ញាណឃើញរូបដើរទៅឃើញឃើញទៅមិនឃើញអត់ទៅហ្នឹងហើយហើយសោតវិញ្ញាណបើថាលឺក៏លឺទៅមិនលឺក៏ហីក៏ហីទៅឧបមាថាយើងលឺគេនិយាយមិនល្អពីយើងលឺលឺទៅមិនលឺក៏ហីទៅពីព្រោះលឺនឹងយើងឬសោតវិញ្ញាណហ្នឹងហើយលឺហើយយើងដឹងថាគេនិយាយខុសគេនិយាយមិនត្រូវគេនិយាយបង្កាច់ទៅតវ៉ាដែរទៅតវ៉ាទេបើទៅតវ៉ាមិននឿយណាយនឹងសោតវិញ្ញាណទេឈប់តវ៉ាបាននឿយណាយនឹងសោតវិញ្ញាណមិនតវ៉ាទេណាគេនិយាយបង្កាច់បង្ខូចនិយាយអាក្រក់និយាយសរសើរក៏ដោយមិនបាច់តវ៉ាទេអានឹងសោតវិញ្ញាណលឺទេមិនតវ៉ារកខុសត្រូវទេតែតវ៉ារកខុសត្រូវជាប់គ្នាឬក៏មិនជាប់ជាប់ហើយដូចម្នាក់ហុចដៃម្នាក់ចាប់ចាប់ដៃអញ្ចឹងបើលឺរឿងទាំងអស់ហ្នឹងកុំលូកដៃទៅណាតែលូកដៃទៅជាប់ឬក៏មិនជាប់ជាប់ហើយអញ្ចឹងអាត្រង់ដែលមិនលូកដៃទៅហ្នឹងមិនតវ៉ារកខុសត្រូវជាមួយនឹងសម្លេងហ្នឹងយើងឃើញថាការតាក់តែងបុណ្យនេះអត់មែនសត្វទេគឺជាតួចេតនាទេណាហើយជាអរូបធម៌ទេមើលមិនឃើញចាប់មិនបានទេហើយក៏មិនស្ថិតនៅក្នុងអំណាចនៃបុគ្គលណាជាសត្វជាបុគ្គលធ្វើកើតនោះគឺអត់ទេនឹងវាមានហេតុការកើតឡើងនៅក្នុងប្រទេសដែលសមគួរការសេពគប់សប្បុរសការតម្កល់ចិត្តត្រូវភាពជាអ្នកបានធ្វើបុណ្យទុកហើយក្នុងកាលមុននឹងឯងវាតាក់តែ